លោកប៉ែសង្ហាដូចនេះមិនចម្លែកទេកូនប្រុសសំយុរនុតឲ្យស្រីស្រីឃើញហើយបាក់ចិត្តស្រឹបចុះប្រឡោកនៅក្នុងរង្វង់សិល្បៈជាយុមកហើយតារាសម្ដែងថៃប្រុសលោកសំយុរនុតនៅតែរក្សាបានប្រជាប្រិយភាពនឹងការគ្រប់គ្រងយ៉ាងពេញទំហឹងពីបណ្ដាទស្សនិកជនជាច្រើនទាំងតែកុសលសម្ដែងព្រមទាំងទឹកមុខដ៏ស្រស់សង្ហានិងនៅតែមានភាពវ័យក្មេងផងដែរ ដែលឡៃថ្មីថ្មីនេះមិនត្រឹមតែធ្វើឲ្យแฟนៗទាំងនោះចាប់អារម្មណ៍ពីរូបសម្រស់ស្រស់សង្ហារបស់លោកតែម្យ៉ាងនោះទេតែលោកក៏បានបង្ហាញពីភាពភ្ញាក់ផ្អើលមួយដោយបានបង្ហោះរូបភាពកូនប្រុសរបស់ខ្លួនដែលបានធំធាត់ឡើងយ៉ាងល្អថែមទាំងមានមុខមាត់ពណ៌សម្បល់យ៉ាងតាក់ទាញជាពិសេសក៏មានទម្រង់មុខមាត់ដូចជាប៉ាប៉ះបែបបិទក្នុងពេលដែលទទួលបានភាពស្រស់សង្ហាមិនចាញ់គ្នានោះទេ តាមរយៈរូបភាពដែលបានបង្ហោះនេះបានធ្វើឲ្យបណ្ដាអ្នកគាំទ្រមានការតាមដានព្រមទាំងបានសរសើរមិនដាច់ពីមាត់ក្រោយពីបានឃើញរូបសម្បត្តិដ៏ទាក់ទាញនិងមានមន្តស្នេហ៍របស់កូនប្រុសលោកសំយុរនុតស្ទើរតែធ្វើឲ្យចារតារាល្មមៗសុំខ្មាស់តែម្ដង ចាដូច្នេះសូមអញ្ជើញអ្នកទាំងអស់គ្នាតាមដានជាមួយនឹងរូបភាពប៉ុន្មានសន្លឹករបស់កូនប្រុសរបស់តារាថៃរូបនេះថាពិតជាមានភាពស្រស់ស្អាតនិងស្រស់សង្ហាដែលធ្វើឲ្យគ្រប់គ្នាឃើញហើយចាប់អារម្មណ៍នោះ